្វាមីស្គាល់ច្បាស់ភៀងរីក្រុមពេលវេលានៅតែសាមញ្ញយាយតាពុកម៉ែក៏រកស្រឡាញ់មានចិត្តខ្ចាល់ខ្ចាញ់មានតាជឿជាក់រឿងការងារខ្ញុំក៏មិនលូកដៃក៏ស្ត្រីបញ្ញពិតគ្រប់លក្ខណ៍រៀងសាវភក្តីមេត្រីស្មោះស្ម័គ្រចំណងអមតៈស្នេហ៍យើងទាំងពីរខ្ញុំបានបំពេញក្តីស្រមៃជូនគាត់គឺពិតប្រាកដបងប្អូនមូលមីសុខភាពសាធារណៈច្បាំងគ្រប់ទឹងទីប្រឹងប្រែងសំភីជួយពលរដ្ឋគ្រប់គ្នាពីសិនជំរុញលើកស្ទួយសត្វត្រីកាន់តែល្បាញ់ល្បីវិស័យនីនីស្របបង្រវត្តកម្មស្ត្រីកម្ពុជារៀងសាធីនីកំពីលើកស្ទួយបំពេញក្តីស្រមៃជូនគាត់គឺពិតប្រាកដបងប្អូនមូលមីសុខភាពសាធារណៈច្បាំងគ្រប់ទឹងទីប្រឹងប្រែងសំភីជួយពលរដ្ឋគ្រប់គ្នាពីសិនជំរុញលើកស្ទួយសត្វត្រីតែល្បាញ់ល្បីវិស័យនីនីស្របបង្រវត្តកម្មស្ត្រីកម្ពុជារៀងសាធីនីកំពីលើកស្ទួយ